ើបើសិនអញនេះជួយមកអើយមកសណៃនេះដល់កNo. អត់តែចូលប្រយងទេ។ចាប់ហើយចាប់ហើយចាប់ហើយ។អឺ។វាមាននៅលើខាងទៀត។ចុះទៅចាប់ហ៎បង។ចូលហើយចូលហើយ។នៅទៅពីលើ។ចាប់ហើយចូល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 ហើយ។ទូ។ក្រុម។អកោមិនស្នាញ់ទេ។ជួយមកអើយមកសណៃនេះដល់កមកសណៃនេះចង់3គីឡូលើករួយទៅត្រោតយកទៀតទេមកប្រយ